ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបើកលក់ធម្មតាវិញហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយមានទាំងតម្លៃពិសេសពិសេសហើយមានទាំងការបងរំលោះទិញដាច់វៃដោហើយជាមួយនឹងបងជាមួយឃ្លាំងក៏មានដែរតាមរថយន្តនីមួយៗណាបងប្អូនទាំងអស់គ្នានេះសូ13បងប្អូនបាទហើយរថយន្តនៅក្នុងស្តុកគឺសិតតែអាចបងរំលោះបានណាបងប្អូនទាំងអស់គ្នាឥឡូវនេះមាន option fire ទឹកកាត់បានក្តៅក្តៅបាទជារួមឡាននេះក៏ជិះបានតែមួយថ្ងៃទេ option 5 advanced auto parking នេះបាទអញ្ចឹងសាររបស់បងប្អូនបាទឡាននេះសារខុសហងសុយគាត់អញ្ចឹងគាត់ដូរយក013ពណ៌សវិញទៅអញ្ចឹងបងប្អូនមានតម្រូវការបាទយើងមាននៅក្នុង stock ច្រើនជម្រើសសម្រាប់បងប្អូនមានពណ៌ក្រហមមានពណ៌ប្រផេះពណ៌សណាបងប្អូនទាំងអស់គ្នាហើយធ្វើការបើកដំណើរការជាធម្មតាហើយបងប្អូនដាក់ option 4នេះគឺពណ៌ក្រហមបាទហើយយ៉ាងយើងដាក់ option 5អញ្ចឹងបងប្អូនទាំងអស់គ្នាមានតម្រូវការរថយន្តយើងអាចជើញមកគីមខ្សែអូតូខាមប៉ាវេដាមបានបាទមានដល់330ពណ៌ស full option តម្លៃវា24ជាងនេះបងប្អូនទាំងអស់គ្នាបាទតម្លៃល្អមែនទែនតែម្ដងណាបងប្អូនបោះ330 full option បាទអញ្ចឹងបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍លើរថយន្តមួយណាហើយចង់បានរថយន្តស្អាតដែលមានគុណភាព complex គីមខ្សែអូតូខាមប៉ាវេដាមទិញលក់កំងបងរំលោះបដូរសេរីហើយរថយន្តនេះគឺ07 full option បាទ fullTouring Edition បាទនេះ full cup ដែរបងប្អូនណា07ពណ៌សឈិនជុំសម្រាប់បងប្អូនទាំងអស់គ្នាដែលមានតម្រូវការរថយន្តស្អាតហើយចង់បងលួហើយសំចៃ complex ជាមួយនឹងតូយតាព្រោះហើយ complex ជាមួយនឹងគីមខ្សែអូតូខាមប៉ាវេដាបាទយើងអាចធ្វើការប្រឹក្សាយោបល់ជូនពុកម៉ែបងប្អូនទាំងអស់គ្នា25ខេត្តក្រុងរាជធានីណាបងប្អូនទាំងអស់គ្នាទិញដាច់វៃដោបាទយើងមានកំម៉ង់បងរំលោះបដូរសេរីគ្រប់ប្រភេទតែម្ដងបងប្អូនណាមានទាំងឡានមកទឹកមានឡានទាំងមកពីអាមេរិកមានឡានថ្មីក៏មានដែរបងប្អូនទាំងអស់គ្នាឡានខ្លាញ់គោក៏មានដែរ